បាទទស្សនិកជនជាទីមេត្រីនេះគឺជាគូពិសេសហើយបាទគូពិសេសហើយក៏គូឯកដែរពុទ្ធារធីនិងណត្តគិតជំនួបលើកទី3អ្នកទាំងពីរនេះធ្លាប់ប៉ះគ្នាពីរលើកស្មើមួយនិងណត្តគិតឈ្នះបន្ទុក1អ្នកទាំងពីរក៏ស្គាល់ក្បាច់គុណគ្នាច្រើនមកពីប្រកួតកន្លងមកដោយយល់ឃើញនៅចំណុចល្អរៀងៗខ្លួនសម្រាប់ការប្រកួតរបស់គេទាំងពីរបាទមិននិយាយទៅណត្តគិតការគ្រាតែគាត់ចូលជាបេក្ខភាពដណ្ដើមខ្សែក្រវ៉ាត់នៅ CNC គឺប្រម៉ូទ័រថៃលោកតាវិនសដានឆៃគាត់ជឿជាក់ថាកីឡាកររូបនេះស្ទាំងតាម 100% ហើយសម្រាប់គាត់ដឹកនាំមកថានឹងអាចដណ្ដើមខ្សែក្រវ៉ាត់នៅក្នុងគីឡូកានដូចជាគីឡូ69ឬ78ខ្ញុំភ្លេចបាត់ហើយបាទមានរឿងសព្វផលមានអីជាដើមតែទីបំផុតអ្នកណាអ្នកណាក៏គាត់អាចឈ្នះបានតែមកផ្លត់ចាញ់កំឡុងដៃភ្លើងជើងនោះតែសព្វផលអញ្ចឹងបានថាណត្តគិតមកកីឡាករជួមុខរបស់យើងគាត់ຕົបចាញ់រឿងសព្វផលមួយគាត់ខូចចិត្តដោយនឹងពុទ្ធភុននឹងការចាញ់ពេជ្រសិហាសន្លប់លើមុនហ្នឹងបាទនេះគេអស់ហើយមកផ្លត់ចោលចូលដៃពេជ្រសិហាបាទហើយសម្រាប់រន្ទះជើងដនតលេមេគង្គឃើញថាមរិយនេះក៏គាត់រៀងប្រកួតញឹកញាប់ដែរតែមិនថាជាប់សូមអាទិត្យទៅមួយអាទិត្យទេពេលខ្លះក៏មួយអាទិត្យទៅមួយអាទិត្យពេលខ្លះគាត់មានពេលសម្រាប់មួយសប្តាហ៍ដើម្បីអីអាទិត្យខ្លះដែលគាត់ប្រកួតរៀងឈឺសាច់ខ្លាំងហ្នឹងគាត់សម្រាប់ដើម្បីអីសម្រួលសាច់ឈាមឆ្អឹងគាត់ឲ្យដូចដើមវិញព្រោះថាគាត់ឆ្លាញ់ខ្លួនគាត់ដែរគាត់មិនចង់កែថាបានលុយហើយឈឺសាច់ទេអញ្ចឹងគាត់ថាពេលដែលគាត់បានលុយគាត់សម្រួលខ្លួនរបស់គាត់ល្អគាត់ត្រៀមឡើងប្រកួតទៀតអញ្ចឹងសុខភាពរបស់គាត់នៅតែល្អហើយណត្តគិតដែលបងប្អូនយើងវាច្រើនស្គាល់ថាគុណផែននេះមួយរយៈនេះគឺគាត់ប្រកួតនៅសៃវៀនផ្សេងច្រើននៅស្រុកខ្មែរនេះហើយកីឡាកររំនេះក៏មិនណយដែរមុនល្អតែមួយរយៈនេះលើកក្រោយមកស្ទើរយ៉ាងម៉េចទេបាទមិនដឹងដែរបាទបងនិយាយទៅណត្តគិតសេរីគីឡូទៅប្រកួតដណ្ដើមខ្សែក្រវ៉ាត់នៅចិននោះជីវភាពរបស់គាត់គឺវាច្រើនគឺគាត់ទទួលតានការបានច្រើនពីការប្រកួតលក្ខណៈយុទ្ធគុណនេះហើយលុយដែលគាត់ទទួលបានច្រើនគេគឺគាត់មួយរយៈមុនហ្នឹងគាត់តែសារទៅចិនតែចិនប្រកួតទៅឥឡូវនេះគាត់អូយបាទឡានគាត់ថាឡានទំនើបផងដែរនៅស្រុកថៃព្រោះធ្លាប់ឃើញគាត់ជីដែរកាឡាក៏មកជីឡានដល់ណត្តគិតទេលេខគេប្រគំឡើងលើជួយចាំបានឡើងរត់ទៅឆ្លងក៏បានជាមានបានអូវីវ៉ាគេសុំទៅសុំផងលោកនឹងចិត្តទី1 1បាទឥឡូវនេះឈានទៅដល់ការប្រកួតគូអន្តរជាតិមិត្តភាពទឹកទី1ក៏អាចចាត់ទុកថាជាគូសងសឹកផងដែរព្រោះថាប៉ះគ្នាពីរលើកហើយពុទ្ធារធីមិនទាន់ស្គាល់ដូចជាឈ្នះអ្នកបដាគុណថៃរូបនេះទេដោយសារតែគាត់និយាយហើយគ្រប់គ្រឿងដូចគ្នាតែស្ទើរចំហជាងគាត់ចាញ់កម្លាំងបាទគាត់ចាញ់កម្លាំងតែក្បាច់ពុទ្ធារធីច្រើនជាងអូបាត់និយាយមកកីឡាករដែលប៉ះជាមួយពុទ្ធារធីអ្នកណាក៏និយាយជាមួយពុទ្ធារធីត្រង់ថាដឹងបាត់ថ្ងៃណាបាត់ថ្ងៃណាគ្រឿងហ្នឹងមកបាទមើលទៅឲ្យចេញដៃមានណាបកចានហើយគាត់កាត់ចានមែនអូមើលទៅអោបកូឡាបសអីណាបាទតាប្រហែលខ្លួនឯងគឺសន្លប់ហ៎គាត់ចេញគាត់ថាអត់ពេលអត់បាត់ព្រៀងទុកណាចេះរឆ្វេងវាយស្ដាំបាទនេះថាពេលខ្លះយើងបកកាត់ខ្វាច់ខ្លួនឯងគេកាត់ស្គាល់បាទយើងខ្លាំងទៀតកាត់ដល់ល្បីឈ្មោះតាប៉ិតពុទ្ធាធិអាយុរបស់គាត់ធ្វើគ្រូបានហើយធ្វើគ្រូបានហើយដោយសារអីគាត់នៅតែខ្លាំងគាត់នៅខ្លាំងគាត់នៅវាយបាននៅវាយបានអញ្ចឹងហើយគាត់អន្តរជាតិបាត់ឃើញហ៎ពីចានឡានដល់វាក់ដៃប្រត់ទេតែមុនវាក់ដៃប្រត់ចាញ់សហាយើងអាសហាយើងលេះឡានដែរមកយើងកណ្ដាលបុកមុនថ្ងៃហ្នឹងក៏មកពុតឆាធីគាត់ឈឺជើងឯងបាទបាទតួអត់ចាញ់ទៀបតុងទៀតទៀបតុងមកទឹកសិនបាទអាចនឹងទៀបតុងឲ្យគេដោតសាច់ដុំទីសិនមើលណាហ៊ានវាយដាច់ចិត្តវាយឈឺមុនបាននិយាយទៅណត្តគិតតាមរយៈក្រោយគឺធ្លាក់តិចណាស់បាទតិចគាត់ថាគាត់ខ្លាំងទៅពេលដែលមានឈ្មោះរឿងសព្វណអត់វាយប្រម៉ូទ័រថៃដាក់មកហើយបាទដាក់មកគាត់ដឹងមករួចជើដាក់បាទរអ្នកណាដាក់ឲ្យសំណុំតែដាក់មកអត់សំណុំផងអត់ទាន់បានបាទអត់ទាន់ប៉ះបាទដាក់មកដេកដាក់មកដេកវិញធ្វើមុខខ្ញាល់ដែរនោះបាទបាននិយាយទៅបាទថាមានក្តីសង្ឃឹមមួយវាយប៉ា
បាយបាំពីរដងទៅទាំងពីរដងបាទគ្រប់ទាំងផងឥឡូវនេះកងមើងខាងអត់ចេះច្រឡោះច្រឡោះបាទលើកមើងកាអត់ដាច់ច្រឡោះនៅកងមើងខាងមួយទៀតបាទនៅកងមើងខាងមួយទៀតឥឡូវនេះនៅលើសង្វៀនកំពុងតែស្ទាបស្ទងគ្នាចូលដល់នាទីចុងនាទីចុងក្រោយហើយសម្រាប់ទឹកទី1បាទមកតាគេនិយាយថាគាត់គាត់កែទៅគីឡូដែរគីឡូគាត់ចិត្តជាង71បាទគាត់ពេញគាត់ថ្លឹងហើយគាត់ក៏មកវាយ69ឥឡូវគាត់វាយ67អំបត់នេះកន្លែងនេះដែលគឺយើងគួរចាប់ចាប់ចំណុចបាទឥឡូវយើងអស់មកហើយយើងសម្រាប់នេះសិនបាទប្រូណូលាក់តុនបាទដែលជាអាចកំបាំងអាសម្ងាត់ដែលធ្វើឲ្យរាងកាយមកមួនបាទដល់ទី2ណាណាចេញមុនអ្នកណាដែលបាទចេញក្រោយបងណាតាគិតទៅគាត់ចេញមុនទេតាមើលបាទចាំកាត់ចង្វាក់ទី2ឲ្យឆាប់មុនថាទីចេញសិនគាត់ឈឺបាទគាត់ឈឺបងឆៃទីក៏មិនហ៊ានប្រេះផ្ដាសកាជ្រោខ្លាំងណាព្រោះបាត់អីគាត់យល់អំពីនៃការប្រើប្រាស់កម្លាំងរបស់គាត់បានដល់ដល់ទឹក4ទឹក5គាត់អាចទាំងអស់អញ្ចឹងគាត់ត្រូវប្រយ័ត្ននឹងកម្លាំងដើមទីសិនមួយពីរបាត់ប្រះជាប់របស់រ៉ាន់កាត់ទៀតបាទរីសក្លោរៀបស្បងហើយបាទអាចខ្លាចជាគ្រូគេបានហើយប៉ុន្តែគាត់នៅប្រកួតបានគាត់នៅតែមានសមត្ថភាពអញ្ចឹងគាត់នៅបន្តប្រកួតបាទតើមួយពីរបាត់ប្រះទៀតតាគៀតធាក់មួយទៀតពីពុទ្ធាទិធីពួលឆ្លោះបដោយចាបាទទាត់ពីរជើងហើយមួយជើងទៀតបែកជើងធាក់មួយទៀតតាគៀតមិនទាន់តបតមកវិញទេហក់ចូលបញ្ឆោតអត់មានធ្វើអីតាគៀតដូចជាចាំឱកាសឲ្យពុតឆាយទីធ្លាក់សិនបាទធ្លាក់កម្លាំងគាត់ទៅចូលវាយកបន្ទុកវិញអានេះបើតាមយើងមើលឃើញណាគាត់គាត់ព្យាយាមចេញអាវុធទេគាត់ត្រង់សិនគាត់ទប់ពុទ្ធារាធិមិនកាចូលខ្លាំងគាត់គ្រាន់តែបញ្ឆោតបញ្ញាហើយពុទ្ធារាធិដាច់ចង្វាក់នៃការចូលមួយពីរគាត់ឆ្វេងបាទឆ្វេងស្ដាំកាត់តាគិតគេឆ្វេងបាទគេជំនាញឆ្វេងហើយពុទ្ធារាធិយើងស្ដាំតម្រូវនៃការចូលយើងឃើញថាថ្ងៃនេះក៏បូរ៉ាក៏ធ្វើបានដែរបាទនៅពុទ្ធារាធិមួយរូបទៀតគាត់ត្រប់គ្នាអ្នកឆ្វេងម្នាក់ស្ដាំ1 2មកវិញកឆោបឆោតកជ្រួលថយចប់ទឹកទី2ទឹកទី3ដាល់មុខមួយរបស់តាទៀតចូលចាប់គ្រាកគ្នាបបល់រុញរុញរុញបុកទៅនឹងតារេងញ៉ាកដាបំបាយបាទមើលទៅតាទៀតតរពុទ្ធឆៃទីបើកការប្រយុទ្ធមុនហើយបានល្អមើលបើមិនចឹងទេបាទគាត់នៅតែចាំត្រង់ទប់ទប់មិនយូរយូរវាយមួយអញ្ចឹងបបាក់អាចមិនទៅជាល្អមើលសម្រាប់មហាជនដែលកំពុងចង់តាមដានថាការគូនេះអាមីកាបាទសម្រុកនឹងផ្លាស់ប្ដូរបច្ចេកទេសគ្នាអាវុធធន់ៗឬក៏យ៉ាងណាបាទតែងហើយទាត់ពីរជើងរបស់ណាតាគៀត
1 គីឡូនេះបាទខ្ញុំໄປຫາយឺតៗមែនប៉ុនចេញមួយមួយធ្ងន់បងប្អូនបាទធ្ងន់អូយហក់ទាត់ណាត់តាគៀតតារអិលជើងផុតចន្ទុលខ្លួនឯងទួលអកូតម្នាក់ឯងត្រាប់ពុតឆាយរទីគីឡូ67នេះបាទសិតតែគីឡូតាប់ហើយមានប្រមាណអ្នកបាទ1 2មិនចំពេញគោលដៅទេទាត់ស្របគ្នាម្នាក់ឆ្វេងម្នាក់ស្ដាំចូលដៅឆ្វេងចាប់ព្រាកបុកជង្គង់2ជង្គង់របស់អ្នកតាគៀត3ជង្គង់រុញអប់ទៅនឹងការរែងអាញាកណ្ដាលបលិសចេញគៀបក៏ចាប់បាទគៀបបាទគៀបកន្លែងអោបគ្នាមិនមិនបាទអាប្រយ័ត្នប្រយែងប្រយ័ត្នប្រយែងបាទឃើញគៀបកញ្ចាប់បងស្រីស្រីក៏ជួយសោចបាទតែកន្លែងហ្នឹងឡើយតែចាប់ចាប់ឆ្លីវាឲ្យវាចូលដើរអាកន្លែងងាំវាវិញបើមិនចូលទេបាទបាក់ប្រកួតណាបោកគាត់ឆៃធីដួលបាត់ហើយមែនបោកធម្មតាមែនបោកណាគឺចាប់កាច់បាទបោកនឹងចាប់កាច់ខុសគ្នាបងបងប្អូនបោកគឺគេហៅថាបោកគឺបោកហ្មងបាទកាច់គឺកាច់ដួលបាទແນ່ລະສາຈົມຮອດຕ້ອງລະດາປານນະທີ່ພອບໃຊ້ກະເດກັດເດນາຕະກຽດຕອດຊ່ວງອົດຊາທີ່ຜັກໃດຊ່ວງໂຈມມາກະຈອບຫມົດນາຕະກຽດມາໃດອັນລະນີ້ໂອ້ຍບອດຈົມຮໍບາຍຂະນອງສໍາລັບນາຕະກຽດອົດຊາທີ່ໂຈມນາຕະກຽດຕອດກັດຊ່ວງໄປຫນ່ວຍທີ1 2 3 4 5ໂອ້ໂອ້ຍໂຕໃດຈົກຄົງតែណាត់គៀតចប់ទឹកទី3ទឹកទី4អត់រកទៀតទេគ្រូសាទឹកទី4ចូលមកដល់ទឹកទី4ហើយបន្តសល់2ទឹកទៀតមិញច្រឡំទឹក4ទឹកចូលនេះទឹកទី4បុតឆៃរធីផ្ដើមចាប់បើកឆាកមុននៃការទាត់មួយជើង1 2 3 4 5អាយអើយចូលដោដៃជាមួយនឹងការទាត់របស់ណាត់គៀតឯមួយមកជើងពីរជើងរបស់ណាតាគៀតតមកវិញមកជើងខែស្ដាប់អូយចូលឆក់ឆ្វេងគុំគុំរបស់ណាតាគៀតក្លេរពុទ្ធឆារិទ្ធីជាប់ពុទ្ធឆារិទ្ធីជាយាមដោះក្លេតែមិនចេញទេត្រូវបានណាតាគៀតសើចខែពីរជើងគុំយ៉ាងណាលោកជឿរឹកបលះចេញអូយចូលដោដៃសម្រាប់ពុទ្ធឆារិទ្ធីតែនេះណាតាគៀតលឹបលឹបចូលអោបពុកជើងឆ្វេងតែបានណាតាគៀតដែងហើយណាតាគៀតបាទក្នុងនាមជាអ្នកធ្លាប់ស្មើហើយនឹងធ្លាប់ឈ្នះអញ្ចឹងគាត់នៅរសារតម្រងរបស់គាត់បើពុទ្ធឆារិទ្ធីមិនចូលដេញវាយគាត់គាត់ចាប់ត្រង់បាយយកបន្ទុកមួយមួយបាទយើងមើលតាមកម្រិតការជាក់ស្ដែងណាបាទអញ្ចឹងនេះគឺជាចំណុចមួយដែលពុទ្ធឆារិទ្ធីត្រូវតែរកវិធីណាដើម្បីវាយឲ្យច្បាស់ច្បាស់ឲ្យបានបាទចូលគូដៅឲ្យបានច្រើនដើម្បីបាទជង្គង់នេះកាច់ជង្គង់ពីរជង្គង់របស់ណាតាគៀតពុទ្ធឆៃទីក្រាញ់ក្លោះខ្លួនបើវិញនេះមកកើតបានពីរជង្គង់របស់ណាតាគៀតឥឡូវនេះពុទ្ធឆៃទីប្រទីបជាយាមបាទហើយនៃការប្រើជើងរបស់ពុទ្ធឆៃទីបាទច្រើនគាត់រៀងទម្លាប់តោងទៅវាតិចបាទបៃជើងកាត់ការចូលរបស់ពុទ្ធឆៃទីនៃការប្រើដៃជើងណាតាគៀតចេញមុនរហូតបាទពុទ្ធឆៃទីវាគួរតែទាត់វិញផងបាទមិនទាត់ទេគឺបាទយើងដៃដោជើងបាទឥឡូវនេះមួយជើងមួយជើងមកគឺសិចសិចដឹងតែយើងមិនជាយើងប្រើអាវុធផ្សេងក្រៅពីដៃខ្លះណាតាគៀតកាន់តែស្រួលវាយអាហ្នឹងតាមអារម្មណ៍របស់ខ្ញុំឯណាបាទគេកាន់តែឈរឆ្មក់យើងចេញគេទាត់កាត់យើងចូលរៀបជាដៃយេធៈតែប៉ុណ្ណឹងអោមកហើយគេមកតាក់ដៃជើងមានកែកពុទ្ធឆៃទីកំពុងតែរត់លបិចថាធ្វើយ៉ាងណា
ចប់ទឹកទី4វាចូលដៃទៅ3 4ដៃតែមិនទាន់ចំគោលដៅទេបាទតែគេលັບផុតរហូតมันចូលទេជង្គង់ប្រជាធិជង្គង់ណតិគៀតបាទនៅពេលដោដៃអត់ស្ូវជាចំគោលដៅទេបាទទាស់នេះរហូតតាមតោងតងមានក៏មានម្ដងព្រោះពុទ្ធឆៃធិតោងច្រើនដងហើយបាទគាត់ឆ្វេងគាត់តាមមកជើងរបស់ពុទ្ធឆៃធិតែមកចូលមួយទៀតប៉ុន្តែតែគេគាត់កាត់វិញជាគោះហោះរបស់ពុទ្ធឆៃធិចាប់អ្នកមកជង្គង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 ់តែទៀតដកឃ្លាចង់ខែ2ជង្គង់ទៀតតែអញ្ញាកណ្ដាលបំបាយទៅហើយ1នាទីកន្លះចាប់ជើងតាមមុខម្ដាយរបស់អ្នកទៀតខែមកជង្គង់ទៀតគ្រាកកពុទ្ធាធិជាប់បាទដល់ឡងសម្រាប់ចង់ប្រើក្បាច់អីទៀតដែលពុទ្ធាធិចាំតែនៅស្ងៀមឲ្យប្រើទៅដកខ្លួនរត់ចេញក្បាច់បាទកាត់មកជើងកន្លែងនេះមកដៃពុទ្ធាធិទួលអង្គគូនចង្អាប់ចង្អល់ហើយថាការចាប់ជើងលើករបស់អ្នកតាគៀនអអស់ចិត្តឯនៅបើមកចិត្តចូលមកទៀតវែងមកជើងទៀតហើយអ្នកតាគៀនចូលចាប់គង់ព្រាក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 គង់គង់អ្នកតាគៀនឆារីកំពុងតរអុកតាប្រាជគុំទៅវិញតែមិនទាន់ទេអាញាកណ្ដាលបំបែកគាត់មកជើងរបស់ពុទ្ធាធិចាប់ជើងបានកន្លែងនេះតោះសមកជើងទៅវិញរុញចេញហើយមកជើងទៀតគាត់មិនទាន់បានដល់20វិនាទីជាងនៅទឹក5នេះពុទ្ធាធិកំពុងតែដាច់គាត់ម្នាក់មួយជើងមកការចង់ដោតដៃរបស់ពុទ្ធាធិមិនបានផលទេបាទគឺត្រូវបានតែតាគិតត្រង់ឲ្យតែមួយដៃឆ្វេងចូលគុំទាជាមួយដៃទៀតអត់ទៅនឹងមុំពកសអស់ចិត្តហើយបាទពុទ្ធាធិទំនងអស់ចិត្តហើយចាប់